ហេតុអ្វីបានជាអង្គការស្ថាប័ននិងក្រុមហ៊ុនចង់ទទួលបានជោគជ័យចាំបាច់ត្រូវប្រើប្រាស់នៅប្រព័ន្ធបច្ចេកវិទ្យាទី1ប្រព័ន្ធបច្ចេកវិទ្យាជួយកាត់បន្ថយនៅចំណាយបង្កើននៅចំណូលទ្វេដងទី2ប្រព័ន្ធបច្ចេកវិទ្យាជួយឲ្យកិច្ចការបានលឿនរហ័សទាន់ចិត្តទី3ប្រព័ន្ធបច្ចេកវិទ្យាជួយឲ្យការផ្សព្វផ្សាយបានទូលំទូលាយ worldwide ទី4ប្រព័ន្ធបច្ចេកវិទ្យាធ្វើឲ្យក្រុមហ៊ុន ស្ថាប័ននោះមានភាពលេចធ្លោនិងមានទំនុកចិត្តខ្ពស់ពីអតិថិជនទី5ធ្វើឲ្យការគ្រប់គ្រង ការដឹកនាំមានប្រសិទ្ធភាពខ្ពស់ទី6ការប្រើប្រាស់នៅប្រព័ន្ធបច្ចេកវិទ្យាចំណាយតិចតែចំណេញច្រើនដូចនេះបើសិនជាពុកម៉ែបងប្អូន ចង់បាននៅ website ឬមួយក៏ system សម្រាប់គ្រប់គ្រងនៅអាជីវកម្មរបស់ខ្លួនឲ្យទទួលបានជោគជ័យអាចទាក់ទងមកខ្ញុំបានខ្ញុំទទួលរៀបចំ website និង system សម្រាប់គ្រប់គ្រងនៅអាជីវកម្មគ្រប់ប្រភេទមិនថាអាជីវកម្មអីទេ system យើងមានជាច្រើនដូចជាប្រព័ន្ធគ្រប់គ្រងនៅសាលារៀនប្រព័ន្ធគ្រប់គ្រងនៅហិរញ្ញវត្ថុប្រព័ន្ធគ្រប់គ្រងនៅប្រាក់កម្ចីបង់រំលោះប្រព័ន្ធគ្រប់គ្រងស្តុកប្រព័ន្ធគ្រប់គ្រងធនធានមនុស្សប្រព័ន្ធគ្រប់គ្រងនៅអាជីវកម្មទីផ្សារបណ្ដាញប្រព័ន្ធគ្រប់គ្រងនៅការលក់ទំនិញអនឡាញប្រព័ន្ធគ្រប់គ្រងនៅការងារផ្សេងផ្សេងជាច្រើនទៀតបើសិនជាពុកម៉ែបងប្អូនត្រូវការអាចទាក់ទងមកខ្ញុំបានហើយលេខទូរស័ព្ទរបស់ខ្ញុំនៅខាងលើអេក្រង់នេះហើយស្រាប់បាទសូមអរគុណ។